Okay, សួស្តីបងប្អូនឥឡូវយើងចូលទៅដល់មេរៀនរបស់យើងបន្តទៀតគឺយើងចូលទៅដល់ rectangular Macquarie tool បាទ rectangular Macquarie tool គឺជាឧបករណ៍សម្រាប់បង្កើតនៅ select រៀងរបស់វាគឺលក្ខណៈជា4ជ្រុងដោយយើងប្រើមួយ tool ដើម្បីកាត់យកនៅរូបភាពជាបំណែកបំណែក Okay ឥឡូវយើងចូលមកមើលរូបភាពរបស់យើងបាទយើងចូលមកមើលលំហាត់របស់យើងណាបាទគឺឥឡូវខ្ញុំនឹងបង្ហាញបងប្អូនដែលយើងចូលទៅយករូបភាពមួយនៅត្រង់ចំណុចនេះគឺខ្ញុំគ្លិកមកលើពាក្យថា file ហើយខ្ញុំយកពាក្យថា open បាទអញ្ចឹងនៅពេលដែលខ្ញុំចុចមកយកពាក្យថា open គឺខ្ញុំចុចយករូបភាពមួយបាទហើយខ្ញុំចុចយកមកហើយណាបាទហើយខ្ញុំនឹងចុច copy នៅរូបភាពនេះដែលខ្ញុំចុចចូលមកយកពាក្យថា select ហើយខ្ញុំយកពាក្យថា all បាទហើយបន្តទៀតខ្ញុំចូលមកយកពាក្យថា edit បាទយកពាក្យថា copyខ្ញុំចូលមកយកពាក្យថា file ហើយខ្ញុំយកពាក្យថា new អញ្ចឹងនៅត្រង់ចំណុចនេះគឺជាបានន័យថាជាទំហំនៃរូបភាពរបស់យើងដើមបាទដែលយើងចង់បានទំហំនៃរូបភាពរបស់យើងប៉ុណ្្នឹងគ្នាបាទនៃរូបភាពចាស់អញ្ចឹងយើងអាចคลิกចូលយក okay មកណាបាទអញ្ចឹងនៅពេលដែលខ្ញុំคลิก okay យើងបានទាំងការងារពីរណាបាទគឺនៅត្រង់ចំណុចនេះមួយហើយនៅកន្លែងនេះមួយ okay អញ្ចឹងនៅកន្លែងនេះគឺខ្ញុំចុចមកលើនេះវិញមកបាទហើយខ្ញុំចុចមកយកពាក្យថា select ខ្ញុំយកពាក្យថា deselect បាទអញ្ចឹងដើម្បីចូលទៅក្នុងបាទដើម្បីចូលទៅក្នុង rectangular Macquarie tool គឺយើងចូលមកដល់ត្រង់ចំណុចនេះហើយបន្តមកទៀតគឺយើងចុចបើកឆ្វេងឲ្យជាប់ដើម្បីឲ្យវា load នៅ drop down នៅ menu select អញ្ចឹងយើង click share នៅលើពាក្យ rectangular Macquarie tool មកបាទដោយមាន shortcut key របស់វាគឺអក្សរ M នៅត្រង់ចំណុចនេះអញ្ចឹងយើងគ្រាន់តែចុចអក្សរ M នៅលើ keyboard របស់យើងក៏បានដែរណាបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនមុននឹងបង្កើត select នៅត្រង់ចំណុចនេះអញ្ចឹងនៅត្រង់ចំណុចនេះគឺ add new selection គឺបានន័យថាខ្ញុំស្រីដាក់ line នេះ0 add new selection នេះគឺបានន័យថានៅពេលដែលយើង select មកណាគឺវានឹងបង្កើត select លក្ខណៈជា4ជ្រុងឃើញទេបាទអញ្ចឹងនៅពេលដែលខ្ញុំ select ទៅលើកន្លែង select នៅលើកន្លែងផ្សេងគឺវានឹងបាត់នៅ select ចាស់ដែលយើងបានបង្កើតបាទអញ្ចឹងខ្ញុំ select លើកន្លែងនេះវានឹងបាត់តែកន្លែងនេះតែម្ដងអញ្ចឹងបានថាយើងបង្កើតនៅ select ថ្មីហើយនៅត្រង់ចំណុចនេះគឺ add to selection បាទនៅពេលដែលយើងឈើនៅលើ add to selection គឺបានន័យថាយើងនឹងដាក់បន្ថែមណាបាទបានន័យថាយើងនឹងដាក់បន្ថែមនៅ select របស់យើងដោយខ្ញុំបង្កើតនៅ select ថ្មីក៏វាអត់បាត់នៅ select ចាស់ដែរនៅពេលដែលខ្ញុំបង្កើត select ថ្មីនេះគឺវានឹងកាត់យក select នៅលើត្រង់ចំណុចនេះតែម្ដងអញ្ចឹងបើសិនករណីខ្ញុំ select លើកន្លែងនេះវានឹងបង្កើត select ថ្មីនៅកន្លែងនេះមួយទៀតបាទបាទអញ្ចឹងនៅត្រង់ចំណុចនេះគឺប៉ុណ្្នឹងហើយមួយទៀតគឺនៅត្រង់ចំណុចនេះគឺ subtract from selection នេះគឺបានន័យថាគឺជា tool មួយដែលមានមុខងារនៅក្នុងការដកនៅ selection ឥឡូវគាត់ថា select នេះគឺខ្ញុំ select មកលើប្រវាយនេះអញ្ចឹងខ្ញុំចង់ដក select ប៉ុណ្ណេះចោលណាបាទ select ប៉ុណ្ណេះចោលជាងខ្ញុំគាត់ដល់ select បាទចុចមកឆ្វេងឲ្យជាប់មកហើយខ្ញុំអូសកាត់ទៅលើកន្លែង select ណាដែលខ្ញុំចង់កាត់ចោលហើយបន្តទៀតខ្ញុំបលែងមកឆ្វេងមកអញ្ចឹងគឺវានឹងកាត់ចោលនៅកន្លែងណាដែលខ្ញុំអូសកាត់អូខេឥឡូវឧទាហរណ៍កន្លែងនេះទៀតកន្លែងនេះខ្ញុំចង់កាត់វាចោលណាបាទអញ្ចឹងខ្ញុំចង់កាត់វាចោលខ្ញុំគាត់ដល់ select ទៅលើវាមកបាទហើយខ្ញុំយកប្រវាយនេះមកបាទអញ្ចឃើញវានឹងកាត់ចោលនៅ select នេះចោលតែម្ដងឃើញទេបាទហ្នឹងហើយគឺទុនទីរបស់ select ហើយមួយទៀតនៅត្រង់ចំណុចនេះគឺintersect with selection នេះគឺមានតួនាទីនៅក្នុងការកាត់យកនៅ select ដែលមានលក្ខណៈប្រសពបាទបើន័យថាឥឡូវគាត់ថាខ្ញុំអូសកាត់ណាបាទខ្ញុំអូសកាត់មកអញ្ចឹងមកអញ្ចឹងគឺវានឹងកាត់យកតែចំណុចណាដែលវាប្រសពជាមួយគ្នាបាទន័យថាវាកាត់គ្នានៅខាងក្នុង select ដែលខ្ញុំបានបង្កើត select អញ្ចឹងអាខាងក្រៅគឺវាអត់យកទេវាយកតែខាងក្នុងណាបាទវាយកតែចំណុចប្រសពរបស់វាទេចំណុចដែលកាត់នៅខាងក្នុងទេអញ្ចឹងនៅពេលដែលខ្ញុំបលែងមកឆ្វេងមកអញ្ចឹងវានឹងបាច់អាខាងខាងនេះចំណងអញ្ចឹងវាយកតែអាក្នុង select ដែលខ្ញុំបានអូសកាត់ទេឥឡូវទៅហោម្ដងទៀតអញ្ចឹងខ្ញុំអូសមកបាទអញ្ចឹងវាយកតែអាខាងក្នុងដែលខ្ញុំបានអូសកាត់ទេអាខាងក្រៅគឺវាអត់យកទេឃើញទេបាទគឺវាយកតែខាងនេះទេអាខាងក្រៅគឺវាអត់យកអញ្ចឹងអាខាងក្រៅគឺវាកាត់ចោលអស់តែម្ដងបាទគេចំណុចមួយទៀតគឺចំណុច feather ណាបាទចំណុច feather អញ្ចឹងនៅត្រង់ចំណុច feather នេះផងដែរគឺខ្ញុំចង់ពន្យល់បងប្អូនឲ្យបានច្បាស់ឥឡូវនៅត្រង់ចំណុចនេះគឺខ្ញុំចូលមកលើ select ខ្ញុំយកពាក្យថា deselect បាទហើយតាមទៀតខ្ញុំចូលមកឡាញ new selection ខ្ញុំចុចទៅលើ select របស់វាមកអញ្ចឹងនៅពេលដែលខ្ញុំបង្កើត select ហើយតាមទៀតយើងចូលទៅលើ move tool បាទឬក៏យើងចុច control ឲ្យជាប់យើង move mouse មកដាក់លើនឹងយើងអាចចាប់ពីបាន
bản chân dương cho mà mua thu máu hay dương chập thì bây giờ mình đã được tiền càng ngày một bản chân mong con nên khơi nên khi chịu phiền để dương bản cắt cho mà đấy bạn có tâm niệm chân nhâm chân control đi bạn đang bay đào slide ok mới chuyện ở đây dương cho mặc lại slide bao dương quên đã chân nhâm trong bằng hàng thì khi khóc nia là viên feather đó là feather nó cứ khi nhâm rầy mà cứ khi nhâm rầy đặt mà phải pí bạn sẽ đặt phải pí mà cứ khi nhâm vai lấy châu đàn đón phải pí ok anh tóm tiếp cứ khi nhâm bạc cao lại chân nó bây giờ khi nhâm bạc cao lại mà nè cứ bóng ôn khơi lại cái nặng để trăng cho bạn ấy cứ vì mình lại cái nặng chia đồng vùng mồ bạn này thà bị ấp cài đơn chết thì bị ấp chia riêng cái đấy đơn chết thì bạn này thà lại cứ vì riêng phải chặt những cao nè bạn chân nó bây giờ dân châu mà mua thu mất cứ nhâm chập kia nhâm đặt này thằng này mất bạn chân cứ dân sự kết khơi tha nó bây giờ dân ấp tom ban sợi nó phê đỡ cứ khi bỏ những cứ mình lại cái nặng bạn buồn chúng nó trăng thì mọi người còn tại đoàn bây giờ sẽ phê đỡ do mà đạo mà phải pi ở dân tới cứ rút hiệp bỏ dấu nó cứ mình lạc nặng bạc ọt bốn chữ đông để lạc nặng chỉ cao không chè hãy nó bê đầy dương chọc tiên dân nó rút hiệp bỏ dương cắt do mà đạo nó lê lê dơ xế do mà đạo lại cái tên ca nghiệp xế chứng dương được khơi mình priêu nó khang khang nè priêu nó khang khang nè chấm bông bôn ai xung kết khơi ta phê đỡ vì mình tuân tin nó khang khang thu ôi priêu khang khang nó trong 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 bà ở khi chân median bao dương cứ rectangular magnitude này cứ tập năng hay nơi median mình to tiếp cứ xem năng bằng hai bằng bốn bằng pi elliptical magnitude bà chân số mà con trai bà